สมอนไปเชียร์ถาได้ยกเบฟกลมอันกองใครอันงอบเป็นนาไทยบ้านอันคือไอ้ตัวบ่านั่นจัดจัดนะบ่าโยแต่เฮียนมากรมมันแต่เชียงมาเพย์เนี่ยโยมาชงมาสมอนเนื้อลึกขนมดันแต่เฮียนขมายเอาจบนำปีบอลดับบนไข่กะกระดาไงตีมาเพย์มวยบ่าไงตีมาเพย์มวยไข่กะกระดาปีบอลดับบนบ่าชงเนื้อลึกนมปรำลอยปรำเมาดับหยกปุ้มเนื้อลึกปรำลอยปรำนำปีบอลดับบนไทยแต่เฮียนเสียมึกมูนัดอิมสะบวงละเกตรุดปนิดเกจอกยนหอกตรุดโปลเกมองดอบยบโยแต่เฮียนมากรมมันแต่เชียงมาเพย์เนี่ยโยมาชงมาสมอนเนื้อลึกขนมดันแต่เฮียนขมายเอาจอกแต่มาสมอนเอาจอกบ่าไอ้ดองพรมเพลงก็เชียร์ไปเรื่องนี้บ่านำปีบอลดับบนไข่กะกระดาไงตีมาเพย์มวยบ่าไงตีมาเพย์มวยไข่กะกระดาปีบอลดับบนบ่าแต่เฮียนเสียมมันยกกับเพลิงมาจงบองเปล่าหมองชงเนื้อลึกนมปรำลอยปรำเมาดอบหยกปุ้มแต่เฮียนยืมปีละนาตัวเนื้อลึกหนุ่มบ่าvà khắp đôi chữ hương ọt miền chọc bị lợp nôm đấy mà sầm on bị chia thả đấy giờ bê công anh còn thay anh ngọt bê na thay bánh anh cứ ai tua bà chặt chặt đấy bà mong pro chui kì mai sầm on đom từ này tới mai sầm on ô đom từ này tới bà đom từ này tới bà ôi lẹt bong sạch sọt thêm sọt phòngตัวtrường cục kèm chia caในกระทรวงการพิจิตรที่แต่งจะสกอร์คลาให้สถาบันกันเลยbà phải sống xua bong mũi tiền mở pe bánh nhẹ đợt pe này xiêm ban vôกับเพลิงมาจงไปรอมไปนั่งยังไม่ได้รอมอดเมนเพย์อดเมนต่อสลดอดเมนโดยซาเจองอจะกงไว้นะอดยมต่างประเทศที่นี่มักยมอดได้เจ็บเพย์เจ็บคลายอดเยอะอดคลายสลับมันคลายสลับเป้เด็กยมคักเมียนกับพักยมคืนเหมือนลูกปปันสมาวมันทามัดมันทาตรึงจะมาทายยมถึงเลยจัดจัดยมมีหมอกยมบุกยมแต่คักนี่ไอ้มัดกลางก็ได้แต่เธอยมคักยมอัดเจเหม่ไอ้กี่เต้อัดเจมือกี่เต้แต่ยมมือคืนเนี่ยไอ้ปันสมาวจังไอ้จัดจัดยมนี่ยมอัดตายสลับเลยบุกบอกยมเยียได้จ้ะเรียงไอ้มาได้เอากำมุกก็ตัวมาเชื่อกันเนี่ยไอ้บ่าจะดูหนุ่มมุกยมนั่งกำพังจังนั่งเรียนครูเบียนทางไหนยมอัดโยนครูจะเขียนวัดทำไรซ้อกับครูสอบลูกตาแพนจะเกี่ยววัดพนมทุ่งกับครูนี่นำไปบุญได้เรียนเชิญครูว่าจะเกี่ยววัดแล้วมาปฏิญาณปองนี่เลยโอ้ยออกคนนั่งบองปลอยโจทย์แต่เฮียนตามปีชั้นอายุดับประมูลชนะมาเลยเราโจมันใส่สับประมูลชนะไหมบาจารย์อายุตัวอายุแต่เฮียนไอ้ตามมาเพลิงที่จะอันบาจารย์อะไรนี่เมย์ไปเชี่ยเอาเมาสมอนนั่งเตยเจลึกที่ปีแต่โจโอจะทายจะลึกนุ่มรำโดยปรำจะลึกที่ปีโดยปีเดียวนั่นโดยสายยังจัดสายยังอดหมดโยบายยังมีตรงใดยังมาทาtớiตามสำตักหลอกสำได้กบวะยังคณะฝ่ายประชาชนยังพี่จัดจมโยบายยังโยบายยังจัดผู้ประชาชนlàจังปัญญานาแล้วยังอดหมดพวกสำได้ก็ไปเชียร์ตามจูซาบท่าลูกท่าไอ้ดำพรมเพลงก็เมื่อเคยดำเชื่อมาดำเราเมื่อดำเชื่อเอาเชิญดำบ้านในท่าแบบตุ้มมาตื้อcho ô đã thay nắng cứ mà chấm hiên của tết cũng tục mà chẳng à dục ngay khi mà thầy mui thay cả đa bị bọn đào buôn nắng bật cá bèo cày bật cá bèo phía nam bị bọn vậy đầu tiên bèo phía để dừng vayเนี่ยปักเนี่ยมาปลายนัดบอกให้อยู่รวมใครบอกđấy trà chỉ vào về cha nó lại thà về cha lại tục thà về cha đấy trà chỉ vào đấy chẳng hay lực cồn tao bị lòng màu ti muối lực cồn lại tục bọn nóทำไมปีบอลใบthì hiện dân thì chút thì hiện thay ấy dân ở miền Khao para chẳng kia tê hay là món miền cà phê thay tê tê mong khác biệt bảy chương toàn chẳng mù chương khao mà khác chút thì hiện thay mà tất chút niệm mà đong tê nó lưu bay giảm bảy đó này chẳng cô hai mau bị dương pung sầm rá rồi coi chẳng mày dương còn mà đá mà tết dương nát chút thay mà đong đi đong ngày cốt nông một sạp đá ngày cốt chút thay ngày cốt chút thay là ngày dương tầm nệ tầm nông thả cá tại đồng muôn đôi thả mật tập hiệp chứ ngay thể hiện lừa prum đai nắng thể hiện thiệt khi thay về chốt khmau vì dương này mình chốt khmau đấy dương miền hạ cá bắt cá nó dương miền con tua bẹt prum đai nó miền buôn rồi buồn nó dương miền lấy nó về chấm no ở con pol
ធំលេខ3បាទមានកងពលលេខ7លេខ8លេខ9នៅមុំ3យើងកងពលទៅហ្នឹងគឺក៏សហការជាមួយកងពលធំលេខ3និងកងពលតូចបោះចំណុះបោះកងពលធំលេខ3ហ្នឹងដែរបាទហ្នឹងហើយនឹងវិរៈព្រំដែនបោះ404នៅឈរជើងនៅលើភ្នំតាថាវហ្នឹងបន្ទាប់មកកងពលលេខ1នៅលើ333ហ្នឹងបាទច្រកអូតាថាវទីបញ្ជាការនៅច្រកអូតាថាវហ្នឹងតែម្ដងបាទហ្នឹងហើយហ្នឹងហើយgiờប៉ុន្តែលៀនដ្ឋានយើងសម័យនោះគឺកងពលតូអន្តរកម្មលេខ1មានប្រព័ន្ធមន្ត្រីភាពជាមួយធនាគារជាតិបាទអញ្ចឹងឯអាដាមខ្មោយអាដាមសពជាចន្ទោដែលលោកស្លាប់ទៅនេះអាដាមព្រំភេងថាមិនបាច់យកទេថាពិការសុំតាដែកនិងស៊ីម៉ង់យកទៅធ្វើចាក់លេនដ្ឋានពីតុងដើម្បីជីការពីអាយុជីវិតដល់កងទ័ពបាទទូទាំងកងពលមិនថាកងពលដកចេញឬក៏ទៅវិញអានឹងអញ្ចឹងអាដាមព្រំភេងកំណត់គាត់ជ្រៅណាស់បាទហើយឆ្លៀសវិញណាមានទ័ពបាទចឹងបានថ្ងៃមុននេះសម្ដេចតសើបាទសម្ដេចគុកលោកតសើថានេះអាយដាមព្រំភេងមេទ័ពជើងចាស់ណាមានបទពិសោធន៍ប្រយុទ្ធខ្លាំងក្លាណាមេទ័ពខ្លះគួរតែយកគំរូពីអាយដាមព្រំភេងបាទហ្នឹងហើយនេះគាត់សម្ដេចគុកនិយាយទូទៅបាទនឹងឲ្យយកគំរូពីអាយដាមព្រំភេងចឹងឯងខ្ញុំក៏សូមថ្លែងអំណរគុណជាថ្មីម្ដងទៀតដល់សម្ដេចគុកតែងតែលើកសរសើរដល់អាយដាមព្រំភេងជាមេវិជាការរបស់ខ្ញុំគាត់តំណែងគាត់ទៅអាយដាមតំណែងឯកមេវិជាការរងកងទ័ពជើងគោកនិងជាមេវិជាការកងពលទៅអន្តរកម្មលេខ1នេះវាច្រើនអាណត្តិហើយបាទហើយគាត់អាយុនោះគាត់66ហើយបងខ្ញុំមួយឆ្នាំគាត់ផ្លូវខ្ញុំខាលបាទបងមួយឆ្នាំបាទហើយនៅជាមួយគាត់តាំងពីឆ្នាំ84ខ្ញុំចេញពីសាលាទ័ពជើងគោកគាត់ចេញពីដាឡាត់បាទអាដាមទៅកែវនាំអាដាមព្រំភេងទៅបង្កើតកងពលលេខ8នៅវៀតណាមនៅឈូកកពតបាទហ្នឹងហើយអាដាមអនមនីនិងសពអាដាមរីញៀនប្រធាននយោបាយបាទតែតមេកងពលលេខ8វៀតណាមទៅដល់ដកពីកងពលលេខ8នឹងឈូកកពតនឹងចល័តកម្លាំងទៅដល់ព្រំដែនណាមសាបអាដាមព្រំភេងគាត់នៅជាមេវិជាការវរណាធំលេខ22បាទក្រោយមកឆ្នាំ1985កងពលដកគាត់មកជាប្រធានសេនាធិការកងពលធំអន្តរកម្មលេខ6បាទចឹងបើគាត់តស៊ូយូរមុនខ្ញុំហើយគាត់រៀនបានបណ្ឌិតនឹងបណ្ឌិតយោធានៅដាឡាត់វិជាឋានដាឡាត់ហើយខាងព័ត៌មានវិជាគាត់ចេះកាត់តរូបភាពតែខ្ញុំកុំព្យូទ័រគ្រូយកវិញអស់ហើយឥឡូវនេះណាដោយសារខ្ញុំអត់សិក្សាបន្តគាត់ចេះតែរំលឹកដាស់តឿនដល់ឲ្យសិក្សាបន្តកាត់តរូបភាពណាអាដែង design ណាវប្បធម៌ Excel ណារៀនផែនទីរៀនអីគូផែនទីកុំព្យូទ័រហ្នឹងគឺខ្ញុំគ្រូយកវិញអស់ហើយពួកខ្ញុំអត់សិក្សាបន្តដោយសារសុខភាពមិនធានាបាទហើ